ទូរទស្សនិកជនជាទីគោរពបន្តជ្រាបជាមួយព័ត៌មានអន្តរជាតិជាបន្តដោយអាជ្ញាធរប្រទេសលីបេរីយ៉ាកំពុងស៊ើបអង្កេតទៅលើការបាត់លុយពីធនាគារកណ្ដាលចំនួន104លានដុល្លាររដ្ឋាភិបាលលីបេរីយ៉ាបានប្រកាសថាខ្លួនកំពុងតែបើកការស៊ើបអង្កេតទៅលើការបាត់ស្រមោលនៃលុយចំនួន104លានដុល្លារសហរដ្ឋអាមេរិកពីក្នុងធនាគារកណ្ដាលនៃប្រទេសអាហ្វ្រិកខាងលិចមួយនេះនេះបយងតាមការដកស្រង់ការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅព្រឹកថ្ងៃប្រហោះទី20ខែកញ្ញាឆ្នាំ2018ចំពោះលុយខាងលើដែលស្មើនឹងជាង16000លានដុល្លារលីបេរីយ៉ាត្រូវបានធនាគារកណ្ដាលនៃប្រទេសអាហ្វ្រិកខាងលិចមួយនេះបង្គាប់ឲ្យបោះពុំមកពីក្រៅប្រទេសប៉ុន្តែលុយដ៏ច្រើនសន្ធឹកសន្ធាប់នេះពុំទាន់ត្រូវគេតាមដានរកឃើញថាទៅដល់ទីណានៅឡើយទេលីបេរីយ៉ាពុំមានកន្លែងបោះពុំលុយខ្លួនឯងនៅក្នុងប្រទេសនោះឡើយដូច្នេះទើបត្រូវពឹងផ្អែកទៅលើសេវានៅក្រៅប្រទេសបើតាមកំណត់ហេតុថាវិការខាងលើបានបាត់ស្រមោលតាំងពី2ឆ្នាំមុនម្លេះពលគឺនៅចុងអាណត្តិនៃអតីតរដ្ឋាភិបាលដឹកនាំរបស់លោក Ellen Johnson ស៊ឺលីហ្វខណៈដែលប្រធានាធិបតីលីបេរីយ៉ាបច្ចុប្បន្នទើបតែដឹងពីរឿងនេះកាលពីខែមុនហើយក៏រៀបចំក្រុមស៊ើបអង្កេតឡើងវិញតែម្ដងគូជំរាបផងដែរថាជាមួយគ្នានោះផងដែរមនុស្សចំនួន15នាក់រួមមានទាំងអតីតទេសាភិបាលធនាគារកណ្ដាលនិងកូនប្រុសរបស់អតីតប្រធានាធិបតីលីបេរីយ៉ាត្រូវបានហាមឃាត់មិនឲ្យចាកចេញពីប្រទេសឡើយដោយត្រូវរងចាំការស៊ើបអង្កេតចាប់រួចរាល់សិន